ចឹងមានបងប្អូនខ្លះក៏ថាហ្គេមរបស់គាត់គ្រប់លក្ខខណ្ឌហើយហេតុអីបានជាវាអត់ approve តែពិតទៅចេះលក្ខខណ្ឌមួយរបស់បងប្អូនច្រើនតែមើលរំលងណាច្រើនតែមើលរំលងវីដេអូទាំងអស់ហ្នឹងបាទច្រើនតែមើលរំលងតែម្ដងមើលរំលងមិនអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនពេលដែលធ្វើវីដេអូហ្នឹងទាំងអស់វីដេអូ2ហ្នឹងមួយណាក៏បានដែរបងប្អូនពេញចិត្តមួយណាធ្វើមួយហ្នឹងទៅឲ្យគ្រប់លក្ខខណ្ឌរបស់វាតែមិត្តភ័ក្តិរបស់ខ្ញុំគេចូលចិត្តទិញ view ទិញ subscribe ទិញអីចឹងណាដើម្បីពួកគេអ្នកលក់ channel តែកាលណាលក់គេធ្វើម៉េចឲ្យវាលឿនអញ្ចឹងទៅមួយអាទិត្យពីអាទិត្យគេធ្វើគ្រប់លក្ខខណ្ឌទិញ view ទិញម៉ោងរួចរាល់ហើយគឺ channel វា approve បើវាមិន approve កំហុសត្រង់ថាយើងទិញ view តែបើយើង view បែបលក្ខណៈ original របស់វាគឺមិត្តភ័ក្តិរបស់ខ្ញុំធ្វើ3 account គឺគាត់ approve ទាំង3ប៉ុន្តែខ្ញុំធ្វើ2ជាការ approve មួយទេបាទហ្នឹងហើយឥឡូវខ្ញុំ recommend ឲ្យបងប្អូនទាំងអស់ធ្វើវីដេអូពីប្រភេទហ្នឹងឯងបាទហើយtechnique វិធីសាស្ត្រនៃការធ្វើវីដេអូយ៉ាងម៉េចឲ្យ rank ធ្វើវីដេអូមិនមានអ្នកមើលគឺនៅក្នុងវីដេអូបន្ទាប់ដែលមានឈ្មោះថា SEO របស់វាហ្នឹងឯងអញ្ចឹងបាទអញ្ចឹងបងប្អូនទៅមើលវីដេអូបន្ទាប់ទៀតហើយរបៀបនៃការធ្វើវីដេអូនេះគឺមានហើយរបៀបនៃការធ្វើវីដេអូនេះខ្ញុំគិតថាវាអត់មានជារឿងពិបាកទេបងប្អូនអាចគាត់នឹងចុចបើថាក្នុងលក្ខខណ្ឌរបស់បងប្អូនហើយឥឡូវដោយសារតែវីដេអូមួយប្រភេទមួយនេះវាទៅតែមានការពេញនិយមអញ្ចឹងអ្នកផលិតវីដេអូក៏ច្រើនវាអត់មានអ្នកណាផ្ដាច់មុខមួយអញ្ចឹងយើងអាចច្រឡំវីដេអូពីកន្លែងមួយទៅកន្លែងមួយកាត់មិចចូលគ្នាកន្លែងណាល្អៗតែអាចកាត់បានអត់បញ្ហាទេខ្មោចតែជាប់ copyright ប៉ុន្តែវាមិនជាប់ទេដោយសារតែជាប់ជា sound របស់ខ្មែរយើងផងអីផងអញ្ចឹងវាអត់ជាប់ទេវីដេអូនៅប្លុកអាស៊ីរបស់យើងមិនងាយជាប់ copyright ទេបាទអញ្ចឹងនេះគឺចេះទៅបងប្អូនអាចយកវីដេអូហ្នឹងយកទៅកាត់តធ្វើយ៉ាងម៉េចក៏បានបងប្អូនអាចធ្វើតាមវិធីហ្នឹងយកកាត់តមិចបញ្ចូលគ្នាណាហ្គេមហ្នឹងខ្ញុំធ្វើបាន approve អញ្ចឹងបានចង់ឲ្យបងប្អូនធ្វើជាពិសេសមិត្តភ័ក្តិរបស់ខ្ញុំក៏ធ្វើ approve ដែរហើយ channel នេះក៏វាធ្វើលក្ខណៈ approve ដែរវីដេអូនេះបើសិនជាបងប្អូនធ្វើបន្ទុះបានថាវាឡើងខ្លាំងណាគឺ click មហាសែនថ្លៃ traffic មកពីអាមេរិកបាទកុំឃើញអញ្ចឹងគឺវាមានអត្ថប្រយោជន៍បងប្អូនអាចឆែកមើលផ្សេងនៅក្នុងនោះទៀតបានបាទដូចខ្ញុំនិយាយនៅក្នុងវីដេអូវីដេអូប្រភេទហ្នឹងស្រាប់ណាខ្ញុំធ្វើវីដេអូហ្នឹងស្រាប់ហើយវីដេអូការធ្វើមេរៀនហ្នឹងគឺនៅក្នុងហ្នឹងស្រាប់អញ្ចឹងបងប្អូនអាចស្ដាប់វីដេអូហ្នឹងសារឡើងវិញដោយសារវីដេអូហ្នឹងខ្ញុំថតដូចជាប្រហែលថ្ងៃដូចជា2ថ្ងៃវីដេអូហ្នឹងខ្ញុំថតមុនដោយសារវាជា keyword ពិសេសដែរបាទអញ្ចឹងសរុបមកវិញវីដេអូដែលវាមានអត្ថប្រយោជន៍នៅក្នុងការ approve បងប្អូនអាចធ្វើពីវីដេអូនេះសិនមកបន្ទាប់ពីបងប្អូន approve ហើយអញ្ចឹងយើងមិនដាក់ឈ្មោះអីណាណៃដូចគេក៏បានដាក់ឈ្មោះឲ្យវាលក្ខណៈ worldwide ណាធម្មតាក៏មានលក្ខណៈចំពោះមុខដូចថាលក្ខណៈអីថាឈ្មោះអាហ្នឹង yoga អញ្ចឹងដាក់ yoga ដែរដល់ពេលក្នុងលក្ខខណ្ឌដែលយើងចង់ change topic យើងចង់ដាក់ប្រភេទ game ឬក៏ប្រភេទ primitive អញ្ចឹងវាជាប់អាពាក្យនឹងឡៃហ្នឹងតែម្ដងអញ្ចឹងយើងដាក់ឈ្មោះរបស់យើងថាឈ្មោះសិពៅសិមីចោលក៏បានវាមានជាបញ្ហាទេបាទសំខាន់ប្រធានបទរបស់យើងផុសទៅវានេះតែម្ដងវាមានអ្នកមើលច្រើនឥឡូវចំណុចនេះគឺខ្ញុំចង់ឲ្យបងប្អូនធ្វើអាវីដេអូប្រភេទមិញ yoga មិញហើយនឹងប្រភេទ game មួយហ្នឹងឯង game មួយហ្នឹងណាបាទ game មួយហ្នឹងឯងបន្ទាប់មកបងប្អូនកន្លែងនេះបងប្អូនគាត់នឹងបំពេញព័ត៌មានមួយចំនួនធ្វើម៉េចកុំឲ្យមានតាក់ទងនឹងអក្សរដូចជាឡាតាំងរបស់ខ្មែរអញ្ចឹងឡាតាំងរបស់ខ្មែរឬក៏ keyword tag អីកុំឲ្យប៉ះពាល់ខ្មែរបងប្អូនត្រូវប្រើបើនិយាយពី rule នេះបងប្អូនកុំយកពាក្យ rule ហើយកុំដាក់ធ្វើម៉េចកុំឲ្យលក្ខណៈមានលេខខ្មែរទៅ traffic មកពីខ្មែរបានប៉ុន្តែកុំឲ្យយើងសរសេរជាភាសាខ្មែរជាប់នៅនឹងឲ្យជាប់ភាសាខ្មែរ 100% គឺវាអត់ឲ្យទេវាអនុគ្រោះតែភាសាអង់គ្លេសមួយមុខឯងបើភាសាផ្សេងអត់ approve ទេបាទបន្ទាប់មកបងប្អូនគ្រាន់តែដាក់រូបភាពដាក់អីធម្មតាពេញលក្ខខណ្ឌរបស់វាមកកន្លែងupload default ហ្នឹងបងប្អូនដាក់ឲ្យហើយសាច់ក៏បានអីក៏បានប៉ុន្តែ description របស់យើងដាក់ឲ្យហើយមកអានេះឲ្យហើយទាំងអស់យើងពេញឥឡូវវីដេអូរបស់យើងទៅនឹង gaming ដាក់ gaming មកហើយទៅនឹង entertainment ដាក់ entertainment មក title នេះយើងដាក់ក៏បានមិនដាក់ក៏បានយើងចាំ upload ឲ្យដាក់តែម្ដងក៏បាននៅក្នុង branding នេះបងប្អូនដាក់ឲ្យត្រូវកន្លែងហ្នឹងមកតាម branding ដាក់រូប watermark របស់យើងឲ្យត្រូវមក advance អីនេះយើងសេរីដាក់ប្រទេសដាក់អីហើយមកដាក់កាណាដាចោលមកបន្ទាប់មកកាលណាយើងបំពេញព័ត៌មានក្នុងនឹងអស់ដាក់រូបភាពឲ្យត្រឹមត្រូវអញ្ចឹងយើងຕົកអាកន្លែងនេះទម្រង់ដើមអត់មានទៅប៉ះពាល់វាទេណាអត់មានទៅប៉ះពាល់ជាពិសេសគឺតើតោះនៅការ associate ជាមួយ AdSense យើងអាចចុច enable ទៅ associate ជាមួយ AdSense គឺកុំឲ្យសោះកន្លែងហ្នឹងគឺຕົកចោលអញ្ចឹងតែម្ដងឲ្យវាជីងប៊ូតុងអញ្ចឹងកុំអាលយកទៅ associate ជាមួយ AdSense បន្ទាប់អំពីដែលយើងច្បាស់ក្នុងខ្លួននៅ channel របស់យើងវាមាន subscribe គ្រប់ចំនួនឲ្យវាបើថាជូតទៅវាឲ្យ1000
1k subscriber អញ្ចឹងយើងមិនបាច់ដាក់នេះយើងត្រូវ 1k 1200 1100វាលើសទៅណាយកវាលើសបន្ទាប់មកតើតើនៅម៉ោងហ្នឹងគឺយើងដឹងខ្លួនច្បាស់ថាច្បាស់ជាវាលើសហើយម៉ោងហ្នឹងឧទាហរណ៍ថា 4000 ម៉ោងទេប៉ុន្តែយើងដឹងថាច្បាស់វីដេអូរបស់យើងឡើង 7 8 ម៉ោង 7000 ឬក៏ 8000 ម៉ោងឬក៏ 5000 ម៉ោងអញ្ចឹងពេលតែយើងដឹងច្បាស់ហើយយើងចាប់ផ្ដើម apply តែម្ដង apply យកតែម្ដង apply ហើយបន្ទាប់មកគឺវានឹងចាប់ផ្ដើមចុះ review នៅលើវីដេអូរបស់យើងបានន័យថាបើក្នុងលក្ខខណ្ឌដែលយើង apply ទុកស្រាប់អញ្ចឹងវានឹងចាប់ផ្ដើមត្រួតពិនិត្យវីដេអូ channel របស់យើងរហូតអញ្ចឹងយើងមិនងាយបានការ apply approve ពី YouTube ទេដោយសារ technique នេះគឺបានមកពីពួកឥណ្ឌាដែរទេឥណ្ឌាគាត់ធ្លាប់ apply បានមិត្តភ័ក្តិរបស់ខ្ញុំគឺគាត់និយាយជាមួយឥណ្ឌារហូតហ្នឹងឯងបាទគឺគាត់ឆាតអីមួយគ្នាហ្នឹងឯងហើយ technique ទាំងអស់ហ្នឹងគឺគាត់បានធ្វើជោគជ័យខ្ញុំក៏បានធ្វើ channel របស់ខ្ញុំ approve មួយដែលខ្ញុំបង្ហាញបងប្អូនហ្នឹងឯងបាទអញ្ចឹងខ្ញុំសរុបឲ្យងាយយល់មកវិញទី1គឺបងប្អូនរៀបចំ channel ជាទម្រង់ណាមួយដែលបងប្អូនគិតថាវាស័ក្តិសមគឺបងប្អូនធ្វើឲ្យហើយយ៉ាងមកបន្ទាប់ពីបងប្អូនធ្វើឲ្យហើយបងប្អូនរៀបចំឲ្យស្អាតតែកន្លែងនេះយើងក៏ដាក់ country ធម្មតាដាក់កាណាដាឬក៏ USA មកប៉ុន្តែកន្លែងនេះគឺយកអត់មានប៉ះពាល់វាទេទុកចោលហើយហ្នឹងចាំពេលគ្រប់លក្ខខណ្ឌចាំយើង apply វាយកតែម្ដងអញ្ចឹងបាទបើក្នុងលក្ខខណ្ឌវា apply វាហើយវាយរួមទេ apply ហើយបើក្នុងលក្ខខណ្ឌដែល YouTube វា review ដល់ម៉ោងវា review ហើយវានឹងចាប់ផ្ដើម message មកយើងតែម្ដងបាទអានេះវាជាហេតុផលដែលបងប្អូនគួរធ្វើអញ្ចឹងបន្ទាប់មកវីដេអូដែលវាស័ក្តិសមគឺអាវីដេអូប្រភេទមិញដែលខ្ញុំលុបមិញហ្នឹង yoga ហ្នឹងមួយអញ្ចឹង yoga ហ្នឹងវីដេអូបរិញ្ញានៅក្នុងខាងមុខនឹងមានហើយនឹងវីដេអូប្រភេទ game ជាទូទៅខ្ញុំធ្វើ game rule នឹងដែរធ្វើដើម្បី apply ទេមិត្តភក្តិរបស់ខ្ញុំក៏គេធ្វើអាហ្នឹងដែរបាទអញ្ចឹងបងប្អូនអាចកាត់តក៏បានបងប្អូនអាចលក្ខណៈនេះក៏បានដែរកាត់តឬក៏យើងថតខ្លួនឯងក៏បានបាទឥឡូវខ្ញុំកំពុង download ហើយខ្ញុំកំពុងលេងបន្តទៀតអាហ្នឹងលេង game ប៉ុន្តែគ្រាន់ថាសម្រាប់បងប្អូនយើងគួរតែធ្វើច្រើន channel ទៅបើមាន channel approve ច្រើនអារបស់ណាដែលយើងគិតថាឥឡូវដូចខ្ញុំមានប្រធានបទរបស់ខ្ញុំ3ហើយបាទខ្ញុំថត yoga 1ថត game 2ហើយនឹងថតលក្ខណៈ primitive បាទ primitive នេះខ្ញុំក៏ថតដែរប៉ុន្តែគ្រាន់ថាប្រភេទផ្សេងខ្ញុំប្រើ keyword ប្រភេទផ្សេងបាទខ្ញុំអត់មកលោកឡំទេបាទប៉ុន្តែមានអ្នកមើលដូចគ្នាអញ្ចឹង3ប្រភេទហ្នឹងគឺប្រភេទនេះគឺខ្ញុំធ្វើដើម្បី apply ប៉ុន្តែ apply ជាប់ទៅគឺខ្ញុំយកអា game ហ្នឹងឯងយកមកធ្វើឲ្យអ្នកអង្គុយលេង game ហ្នឹងអ្នកចេះលេងខ្ញុំអត់ចេះលេង game ទេប៉ុន្តែខ្ញុំចូលចិត្តជួយអ្នកលេង game ឲ្យតែអ្នកចេះលេង game គឺខ្ញុំជួយបន្តគាត់ឲ្យលេងហ្នឹងទៅអ្នកចេះអីគឺយើងជំរុញហ្នឹងបាទឥឡូវបន្ទាប់មកគឺនៅក្នុងលក្ខខណ្ឌបងប្អូនធ្វើទៅវា approve channel yoga ហ្នឹងហើយនឹងប្រភេទ game មួយហ្នឹងបងប្អូនធ្វើ approve ហើយអញ្ចឹងបងប្អូនអាចទៅប្រឡូកជាមួយអានេះបើចង់បានរាប់ម៉ឺនរាប់ពាន់ដុល្លារអាហ្នឹងមានតែប្រឡូកក្នុងវិស័យហ្នឹងទេបាទថតវីដេអូបាទបើសិនជាបងប្អូនអត់ថតទេអាហ្នឹងវាមិនដឹងធ្វើមិនដែរបាទតែប្រភេទ yoga នេះបងប្អូនអាចដាក់កាមេរ៉ាបញ្ចូលបងប្អូនថតទៅបើមានបងប្អូនឬក៏មិត្តភ័ក្តិរបស់យើងជាលក្ខណៈស្រីៗណាឲ្យគាត់ថតឲ្យគាត់មើល YouTube ហើយគាត់រៀនតាមគេបើសិនជាបងប្អូនអាចកាត់តឬក៏ដូចថាទៅដល់តំបន់ឡើយណាលេងអញ្ចឹងថតហាត់ប្រាណមានទៅបាក់ឯងគាត់ហាត់ប្រាណបានលុយដែរហ្នឹងដាក់កាមេរ៉ាបញ្ចូលចោលទៅមុខអង្គរវត្តក្តីមុខកន្លែងណាក្តីយើងគិតថាតំបន់វាដូចទេសចរអញ្ចឹងណាយើងដើរលេងអីថតតំតែង10នាទីចោលមានទៅបាក់អីបាទហើយបោះមកខ្ញុំតានីឥឡូវវីដេអូ yoga ហ្នឹងឯងគេរកបានច្រើនណាស់ហើយវីដេអូសុខខ្មែររបស់យើងតើមានអ្នកធ្វើច្រើនទេហើយជាពិសេសគឺខ្ញុំធ្លាប់ធ្វើជាមួយមិត្តភ័ក្តិ3នាក់ហ្នឹងឯងវីដេអូនេះគឺខ្ញុំនិយាយអញ្ចឹងខ្ញុំធ្វើឡើងសម្រាប់បងប្អូនមួយចំនួនដែលគាត់ធ្លាប់រៀនមួយខ្ញុំអញ្ចឹងណាអញ្ចឹងបើខ្ញុំនិយាយអញ្ចឹងគឺតម្លៃដែលខ្ញុំបញ្ចុះនៅក្នុងហ្នឹងគឺតម្លៃសម្រាប់កូនសិស្សដែលគាត់ធ្លាប់រៀនជាមួយខ្ញុំច្រើនគ្នាដែរណារៀនយូរហើយបាទអញ្ចឹងសម្រាប់មេរៀនវីដេអូមួយហ្នឹងមានតែប៉ុណ្្នឹងទេបាទមានតែប៉ុណ្្នឹងឯងអញ្ចឹងបងប្អូនទៅចំណាំគឺយើងរក្សាទម្រង់ដើមកុំឲ្យចុច enable ចុចអីញ៉ៃនៅក្នុងហ្នឹងណាចាំវាគ្រប់លក្ខខណ្ឌចាំយើងធ្វើការងារលើវាហើយនៅក្នុងនោះគឺខ្ញុំមានបន្ទាប់មេរៀន SEO អីផ្សេងនៅក្នុងនោះខ្ញុំបញ្យល់ប្រាប់បងប្អូនធ្វើម៉េច channel របស់យើង rank ធ្វើម៉េច channel របស់យើងទទួលបាន subscribe ច្រើនហើយជាពិសេសធ្វើម៉េចឲ្យវីដេអូរបស់យើងchannel របស់យើងមានសុវត្ថិភាពប៉ុន្តែអា channel ធ្វើយ៉ាងម៉េចមានសុវត្ថិភាពហ្នឹងអាហ្នឹងមេរៀនហ្នឹងខ្ញុំថតដូចរៀងយូរក្រែលហើយប៉ុន្តែគ្រាន់ថាអ្វីដែលសំខាន់គឺខ្ញុំនឹងបញ្យល់បងប្អូនបន្ថែម
សម្រាប់បងប្អូនដែលមាន channel ណាជាពិសេសគឺ channel ដែលបានទទួល 1000 subscriber ឡើងបានន័យថាលើសពី 1000 subscriber ហើយបងប្អូនកុំ change អា tag description របស់វាកុំ change title កុំ change tag កុំ change description របស់វាបងប្អូន change ប្រហែលជា1ម៉ោងវានឹងបិទ automatic តែម្ដងអញ្ចឹងមុននឹងបងប្អូនសម្រាប់ចាត់ធ្វើ channel បងប្អូនគួរតែរៀបចំឲ្យត្រូវទៅអំពីចក្ខុវិស័យទៅខាងមុខថាយើងនឹងធ្វើប្រភេទនឹងបន្តទៀតហើយយើងមិនអាច change វាបានទេអូរប្រភេទបងប្អូនអាចទៅខាងមុខធ្វើប្រភេទអីផ្សេងយើងធ្វើឈ្មោះណាលក្ខណៈ worldwide តែម្ដងព្រោះ brand name ហ្នឹងវាជារឿងសំខាន់មែនទែនបាទអញ្ចឹងបងប្អូនអាចជ្រើសរើសពីនឹងទៅហើយទៅអញ្ចឹងវាលេងជាបញ្ហាទៀតទៅខាងមុខអញ្ចឹងសរុបមកវិញបងប្អូនអាចធ្វើ game ក៏បានធ្វើ yoga នឹងក៏បានហើយកន្លែងនេះគឺយើងរក្សាទម្រង់ដើមអត់មានចុច apply ទេបន្ទាប់ពីយើង apply ចប់ចាំយើង apply ចាប់ពីវាគ្រប់លក្ខខណ្ឌណាចាំយើង apply វាបាទ apply នោះវានឹង review ពេលដែលវា review វានឹង message មកយើងតែម្ដងវាអាចថាបានត្រឹម 75% ឬក៏ 80% នៃការជាប់អញ្ចឹងវាអាស្រ័យទៅលើការ review របស់វានិងការយល់ឃើញព្រោះអីវាមិនមែនជាលក្ខណៈ auto approve ទេព្រោះវា review ដោយមនុស្សមិនដូចពីមុនណាពីមុនគ្រប់លក្ខខណ្ឌ approve ផ្លឹបផ្សំណាគឺវា approve review ដោយមនុស្សអញ្ចឹងតើតើនឹង thumbnail យើងគួរតែ config thumbnail តើតើនឹង tag ក៏យើងកុំដាក់ច្រើនពេកដែរតើតើនឹង title យើងដាក់ឲ្យតាមសមគួររបស់វាមកហើយចំណុចពិសេសគឺបងប្អូនអាចយកនៅចំណុចទៅខាងមុខទៅទៅ SEO មេរៀនដែលខ្ញុំដាក់បន្តគ្នាទៅអញ្ចឹងបងប្អូនអាចមើលនៅក្នុងនឹងតែម្ដងបាទអញ្ចឹងមេរៀនហ្នឹងមានតែប៉ុណ្ណឹងទេហើយអ្វីដែលសំខាន់បងប្អូនពេលបានមើលមេរៀនហើយអត់យល់កន្លែងណាជាពិសេសបងប្អូនចង់បង្កើតវីដេអូ original ចង់សួរអំពីបទពិសោធន៍ចង់សួរអំពី technique នៅក្នុងហ្នឹងបងប្អូនអាចសួរខ្ញុំបានហើយនៅក្នុងហ្នឹងបងប្អូនអាចចង់រៀនកាត់តហើយជាពិសេសគឺនៅក្នុងនេះបងប្អូនអាចមានចម្ងល់តទៅនឹងវីដេអូចង់ច្រឡងពីវៀតណាមច្រឡងពីថៃចង់ធ្វើលក្ខណៈ funny វីដេអូធ្វើម៉េចឲ្យវីដេអូមានអ្នកមើលច្រើនកាត់តយ៉ាងម៉េចបងប្អូនអាចធ្វើទៀតប៉ុន្តែក្នុងនេះខ្ញុំអត់លើកជាប្រធានបទនៅក្នុងហ្នឹងទេខ្ញុំគាត់និយាយបើក្នុងលក្ខខណ្ឌបងប្អូនអាចចង់ចេះអាវិធីសាស្ត្រធ្វើប្រភេទលក្ខណៈ funny របស់ពពួកចិនហើយនិងវៀតណាមអាហ្នឹងខ្ញុំអាចប្រាប់បានព្រោះអីវីដេអូហ្នឹងក៏ផ្ទុះខ្លាំងណាស់ដែរបាទអាចប្រាប់បានទៀតអញ្ចឹងបងប្អូនមើលអាប៉ុណ្្នឹងសិនទៅសំខាន់ឲ្យវា approve បាន channel មួយតុក whole season ហើយកុំអាល hot load ប៉ុន្តែសម្រាប់អ្នកដែលមាន channel ហើយគួរតែវាយលុកហើយអាងតន់មានអ្នកដេកច្រើនដោយសារតែ channel ហ្នឹងវាដេកដែរអញ្ចឹងឱកាសគេដេកយើងកុំអាលយើងកុំដេកយើងដើរណាចាំតែពេលយើងដើរដល់គោលដៅហើយចាំយើងដេកអាហ្នឹងវាចឹងឯងមានតែប៉ុណ្្នឹងឯងហើយជាយុទ្ធសាស្ត្រដែលខ្ញុំត្រូវធ្វើជោគជ័យទាំង YouTube ទាំងមុខរបរខាងក្រៅបាទហ្នឹងហើយមានតែប៉ុណ្្នឹងទេបាទនៅចាំមកយ៉ាងម៉េចបងប្អូនមើលមេរៀនបន្តទៀតហើយខ្ញុំនឹងចម្ងល់យើងអាចខលសួរទៀតចោះអត់អីព្រោះមេរៀនហ្នឹងឬបរិញ្ញាបន្តទៀតបាទអរគុណច្រើន